បងប្អូនអរគុណប្រកាសជាចង់ខ្លាចជាអ្នកតំណាងចែកចាយដល់3មួយមែនទេខ្ញុំមានគ្រប់នេះមួយដែលសម្រាប់ឲ្យអ្នកគ្នាសែនរបៀបសែននៅវ៉ាណែអ្នកគ្នាចង់លក់ចូលទៅកាន់គ្រប់នឹងទៅហើយបងប្អូននៅក្នុងគ្រប់នឹងក៏អាចជួញចូលគ្រប់នឹងដើម្បីទិញបានដែរហ្នឹងហើយអញ្ចឹងឲ្យគ្រប់នឹងអញ្ចឹងសូមផ្លិចជួញចូលគ្រប់នឹងអ្នកគ្នាអញ្ចឹងវីដេអូមួយប៉ុណ្្នឹងទេខ្ញុំក៏មកប្រាប់ទេហើយវិធីជួយអ្នកនេះតែការចុចនៅ link ខាងក្រោមនេះចាំខ្ញុំចាំបងប្អូនអរគុណក៏ធ្វើការមើលវីដេអូខ្ញុំនេះមួយមកអរគុណបងប្អូនអរគុណក៏ធ្វើការចុចនៅនេះធ្វើការហើយនេះគឺជា link Telegram ក៏បងប្អូនអរគុណធ្វើការคลิกទៅលើ link នឹងទៅនឹងចូលទៅកាន់ Telegram របស់ខ្ញុំហើយនៅក្នុង Telegram ចឹងអញ្ចឹងមកនឹងជួញចូលទៅក្នុងក្រុមតំណាងឆែកចាយអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេបាយ